ឆ្នាំឆ្លូវ
สำหรับบองโอนได้การชนำเฉลียวเทียดได้ปวงมนุปรกในสถานิกปวดตัดได้ลูกเนี่ยดังเมียนเลียบดอยกาปราสมได้โวหาสับตัวใบเจ็บบานในเย่ได้ใบกระดอยก็เมียนกาความโตปีนักดัดไตได้บาดทางนิดได้จังยังไอติดใจเจอใจดังคนกีหรือก็ยังติดดับเพียรทุกกาหรือก็ยังจังติดติงระบบนามวยปีดัดไตก็ยังไอติดบานบาดตอนไงนี้ก็ไทยได้ใส่ยังปวดหล่อนะจนตัวใบจียังหนึ่งใจยังน้าก็เกยโยนพร้อมนองความตรอยยังนองปีได้ยังหนึ่งใจหนึ่งได้บาดหายจำนายการเงียบเองบาดยังเป็นภาษาการ์มตัวเติมบ่มเป็นการเงียนุตัวใบจีการทัวร์ดำนานั้นจะง่ายก็ได้แต่จำเป็นสวัสดิภาพนองละอภิษาแต่ยังยังน้าก็กลัวแต่ประหยัดได้ตัวใบตามเลยตักเลยกลัวหนึ่งอย่างน้าก็กลัวเมืองการปรองประหยัดเหมือนแต่บาดตัวใบสำนางเมืองกระด้อยแต่บางยังทัวร์การทัวร์ประเทศคือมันละอสำหรับการทดลองบางยิ่งเต้จำในบุกระบอดอกซีจุดดาวเวงบางจะเนี่ยประกอบบุกระบอดอกซีเมียนการิลุดรอเติมมุกจีลำดับบางจังยิงดอกซีเงินนั้นกะกอบไปก็ตามกี่หายตนาตนาไอยิงคำปรังดอกซีที่เติมบุตรไงไทยละอบางยิงมาสนับไงนามันเสือละจำยิงไอจะจำนาตัวอีกเซนเต้จำในปัญหาสนาหากูสนาจูบแต่การเรียกโรคเนื้อตัววิ่งตัวโมกบาดนำเฉลียวไงนี้คือเมียนเลียบเมียนใจสลายสูสลายพร้อมแจงอับเปียบเปียสในหากูสวามัยภรรยาเมียนสุพรรณกุลบาดไงนี้ก็ทายยิงอายเพื่อสับสารเปิดต่างคือตัวตัวบานจูบใจสำหรับเนี่ยแต่การนำเฉลียวบาดจงกรานิกสมสัตปโอใจสลายสูสลายใจยิ้มแมงกุลดอลบองพอนประสริดได้การโดยนำเฉลียวได้ใส่ขั้วในขนมเบลีอาการเป็นนี้คอมเพล็กซ์ยาวิดีโอระบบขยมบาดให้ดัดเลยกับมวยใบดำให้นั่งเตร์เสี่ยสำเร็จบำเพ็ญพอเขี้ยวในทั้งไงสายดำใบบังฮันหรือกับบังจันทร์ดำนายดอกบกรุนบันทายปีสำนักบะยืนมาจอนติดบานจังสมคอมเพล็กซ์เพอตามมาไว้ดักยมบานปราบให้นิตตุบานจุกใจกรุ๊ปเพลกันต่างอบันตอบปีชนำเฉลิมนิตเต้ก็ยืนโจตัดดอกชนำข้าวบันตอติดบานบาดเลยเช่นโจมกดอกชนำข้าวบาดชนำข้าวทั้งไงเนี่ยเป็นทะเลเดซี่ชนำคาบองโอนก็ชนำคาในตรงทั้งไงนี้คือขปุ๊บตรอดได้ตามดองแบบให้เลยสำนักมันไทม์ไปเลยเดซี่ขปุ๊บนั่นจิตคือเล็กบอมเปิลกายมวยบอกเกี่ยวมวยนั่งสำเร็จบอมเปียได้นอมออยเมียนสำนักมีนาทีได้เจาะบารมีกีคลอกคลายเตียนุคือปอสไฟบาดบาดเลยสำนักบอมเปิลกายมวยให้ปอได้นอมสำนักบันไทม์ที่คือปอสไฟจังบอมพอนได้การเดินชนำค้าในทั้งไงสายนี้คือเดซี่ปูบาดแต่คอมเพล็กซ์ส่งคำบรรเลงบอมเปิลกายมวยให้เรียสำเร็จบำเพ็ญปอสไฟดำใบบันเทมได้เจ้าบารมีเอาเนี่ยพองมือมอกเมียนบารมีคลาบคลายดีเกมือมอกเคยเป็นลื้อหรือก็เคยยืมมือตื้อสอดสัตว์เกินเมียนเพียบคลายเอาเยอะตัวใบยืมแต่มาดองบ้านก็คลายเยอะยืมจังยืมกับมันบำเพ็ญกายมุ้ยให้นางเรียบเปียปอสไฟในไงใส่นี่สิ่งคำท้าบังโพนนางพัฒนาไว้ไว้บางสำหรับดูจะได้พัฒนาเด็กน้องไงใส่นี้คือจะไงได้บังโพนสำหรับการเงียบบันจานแต่ต้องช่วยมวยหนึ่งการเงียบประจำไงการเงียบมันใจดิฉันหรือก่อนจะยึดได้ลวดดูไว้ไว้คือแต่งแต่บางสำหรับดูจะได้พัฒนาบางจังสมบทตามดานสำหรับโดยต่อเติมชนำขาสำหรับบองโพนได้การชนำขาเทียดเชื้อปุงยะใส่ไงนี่หรือใส่กูตรดได้ตรดังแต่มาดองบาชนำขาไงไหนเมียนหงสุยลอเชียงมาสามัญการรุ่นในขนมลงเป็นได้ลูกเนี่ยเตยแต่ประหยัดประหยายแต่ลือปัญหาการเงียบประกาศได้สร้างเมียนจนรับประหารจุจราณจังมันทาเนื้อเมียนจะใส่ขั้วกระดอยแต่ยังเตยปรองประหยัดแมนเตนแต่ลือปัญหาการเงียบประกาศรู้เป็นนาบาสนาจียังถือการเงียบนั้นตกเจ้ามันบานล้อก็มันบานพอล้อวินได้ให้จำนายประกาศใบยื่นชี้ชี้ใจมันดังตื่นน้ำบอนหรือก่อใจมีขกตุงจานคือวิทย์เพื่อจำนายออกเลยเจ้าอภิยาบาสำหรับเนี่ยดักการนำข้าหรือใส่กระปุกแต่เติร์ปลงจัดได้จำนายการเงียรุ่นเอประจำไงยังจังเยปีการเงียดัดฟื้นการรองไงนะบาดดัชาดวงจิตใจใส่ระบบโลกเนี่ยกระปุกมาลอยหายดอลพลอสำหรับโลกเนี่ยสำหรับการเงียบานหาย
พี่พุทธาพอลแต่งชายตอบกรอนจิตตีเกาะดาวตลับหมกเวงบาดแก้งี้ประจำทั้งไงเงินเน้ได้ลูกเนี่ยเราจะทเวนุกัวทเวหายเต้บาดมีฤทธิ์ใส่กระปุกหลังนั่นจังเออยังเตะไหลนะก็เกิดตัวดัดเนี้ยหรือก็เกิดโยนพร้อมหรือกองตราหรือก็ทเวไอ้มุ้ยคือไฟหมดยังอันยี่ใบบานแทยังมีอำนาจบาดไงเนี้ยบาดทั้งไงสายจำยังกระเตียนสำหรับนักทเวจำนวนจวนโดบาดจะนักประกอบมุกระบอดอกสีวิ่งจวนโดในทั้งไงนี้มันทากาจวนตีจะตีง่ายเตสิกะได้สกัดดมรมนี้ได้อายประโมพพอลโจพเจวิงกูจะตีเกาะขดายบาดมันทาบางปอนจวนตีจวนเฉินหรือก็ยืงจะทั่วไปมวยเตคือแตงตะบานพอมาวิ่งจะตีกบจัดสำหรับเนี่ยแดกกระชำคาปัญหาสนาห้ากำลังกระม่อมมันเติร์ชลุบงเวงแต่เลือเรื่องการมกุลจุลคลวนดอกเลยด้วยนอมตุกสาวดอกไงเกลียขังบกนุตีบาทมันทายืนลุงคลวนด้วยก่อสลายหนาตีสำหรับกระมองกระหล่อนุยืนก้มบันไดบันด้อยเอากาได้ยืนฟื้นไปใจลุยแต่เลือดในจราในกระบองพลายตลอดสัมบัติด้วยก่อลุงคลวนเดชาเกจราเป็นมันทาเพราะมันทาสลายตียืนกลัวแต่เจ็บไปหยัดไปย้ายอย่างแมนเตนบาทนำขาเดชใส่กุ้งตาเนื้อตะเมียนการปรองปฏิยัติอามันเตนบาทนี้สำหรับเนี่ยในการชนำข้าวบาทที่จงกรณีสำหรับบองปอนในการชนำข้าวทรงกับพริษยาวิดีโอในมุ้ยดัดเลยบองปลากายมุ้ยให้นองปอสไฟคือจะปอได้เยอะเสียบแปะแต่ตัวกาหรือก็ตอนในเยอะสักกาไว้ในทั้งไงใจนั้นคือจีบปอนน้องพองซุยปอนน้องสำนักเมียดทีได้เจี๊ยชเนาะเมียสตรีเนี่ยพองมือมกคลอกคลายอำนาจบารมีดอกบะยืนบาทจังเป็นจับในชนำข้าวในขนมทั้งไงนี้เป็นนี้ก็ส่งบรรโตเตอร์ชนำท้อบรรโตติดบาทสมอคุณบาสำหรับบองโอนได้การในชนำท้อบาชนำท้อได้ใส่ในไงสายคือขบวนตรดได้แต่มาดองบรรทายมันปีได้ใส่ขบวนในเต้กลุ่มนั้นเป็นเลยสำนักนำใบจีการเลือกตักจัดหรือก็จีการเลือกได้ใส่นั้นเอาเบอร์มอกเมื่อนำนายฤทธิ์ได้เจียคลังคลาคือบาทไทม์บรรทายติดบาทจังเลยนอมสำนักระบบบองโอนคือปมบุญหาปมเปิลบาทปมบุญหาปมเปิลสมคำบรรเลยปมบุญหาปมเปิลให้ในไงสายนี้สมบองโอนเสียเปียในปอบกาชุกหรือกับปอบขมายบ้างปอบกาชุกหรือปอบขมายดำใบบันไทม์ในเดซัยบันไทม์เจ็ดบาทบันทาเดซัยยังผู้หายแต่ยังจังทื่ออเมริกาอำนาจเดจี้เนี่ยเซนเบอร์มอกยังเป็นอำนาจแต่มาดองเป็นการคลอบคลาดอำนาจเจสดาดบอยยังให้เตนาหมดนะคือเป็นเกย์หยุดหยุดให้ดูก็ยังเตนิเจยใบมวยตะการนาตีคือเกย์คลาดอำนาจยังดองบาทคือยังนิเจไว้ก็เกย์พร้อมตามได้โดยยุจันยาทาเดซัยยังผู้บกจมวันยังเลยสำนักให้น้องป๋อนอมสำนักบันไทม์ติดทั่วเยอะนั่งเมริทีแต่เจ๊ชเนี่ยอ๋อเมสเตอร์ต่างหลายต่างปวงให้ประกอบการเงียบไว้บานสำหรับดูสกัดได้พัฒนาบานจังสมรองจันสำหรับโดยต่อเติมชนำท่อสำหรับบองโฟนในการชนำท่อเทียดเชื้อปวงมนุษย์ใส่ใส่ทั้งนี้หลังกระปูโลกนักตะบานน่ะทอมชื่อตกจัดนังพดลการศึกษาหรือดำลังฐานะปันตายขนมนุกก็เมียนมนุกสัตว์ตรอบหรือน่ะโจจัดปลาอำนาจอุดมลูกบำเพ็ญคลาดได้แต่มันเมียนจิปัญหาไว้นุเตคือโลกนี้อาจดัดไรนังการเงินต่างอ่อนนุบานบ้านจินเนี่ยประกอบมุกระบอดอกสีวิ่งประจำนั้นบ้านมอกซอมประกอบแต่นังดามตุ้นดับบ้านดับจังบ้านจังยังกูจะเถื่อแต่เงินนั้นมันทายังจำนายติดบานจานจำนายจานรัฐบาลจานเตียดได้ยังดัดตุนทั้งไงนี่นะบาปัญหาสนาหากูสนาสรสรุนนังเจยโยจัดเนียลอ่อนนะมันเมียนเอาไว้จะทำดอมเตการสลังเนียสัตว์มุดเจยโยจัดเนียมันเมียนควายกุมเนียไว้หนุ่มเตสำหรับเนี่ยได้การชนำท่อบาจิจงกรานี้ก็สมสัตโปใจสดสัวสดใจยมังโกดอบองโพนักการชนำท่อในทั้งไงใส่นี้สมประกอบการยาใบไว้บานสำหรับโดยสกัดพัฒนาคอมพลีทเซียวิดีโอในมดดัดเลยปมบุญหาปมเปิลให้นังบนนังเจงดำนาปิพเทียเตยในเยกิกาไว้คอมพลีทเลียเปียปอปกาชุกหรือก็ปอขมายบาดบรรทบอมปีชนำท่อในเตยยังก็จับดาวบรรทบแต่ชนำร่วงบาดชนำร่วงบรรทบเจ็บบาดบ้านสำหรับบองโพนได้การเดินชนำรุ่งในทั้งไงสายนี้คือริษัยมันละอ่อนที่บ้านคือสดจ่อแต่มาดอง
តែទោះបីជារិស័យរបស់បងប្អូនស្រុតចុះយ៉ាងណាគួរកុំបារម្ភអីជាមួយនឹងលេខនាំសំណាងរបស់បងប្អូននិងសម្លៀកបំពាក់លើកងៅហេងដើម្បីកែប្រែពីលោះពីគ្រោះមកជាលៀវិញចឹងលេខសំណាងរបស់បងប្អូនគឺលេខ889ពណ៌នាំសំណាងរបស់បងប្អូនគឺពណ៌ទឹកប្រាក់បាទនៅថ្ងៃសៅរ៍នេះសូមបងប្អូនខមមិនលេខ889ហើយមុននឹងចេញដំណើរទៅទីឋាននានាទៅចរចាកងត្រាឬក៏និយាយស្ដីនៅរឿងអ្វីមួយនៅថ្ងៃសៅរ៍សូមបងប្អូនស្លៀកសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដើម្បីនឹងមានអំណាចទៅជះរទ្ធីឈ្នះអស់មានសត្រូវនៅពេលដែលយើងមានរាសីចុះតែយើងខមមិនលេខ889ដើម្បីជាលេខនាំសំណាងបូករួមជាមួយនឹងពណ៌សម្លៀកបំពាក់ពណ៌ទឹកប្រាក់របស់យើងគឺអាចកែប្រែពីគ្រោះមកជាលាភវិញបានអញ្ចឹងសូមបងប្អូនរងចាំសម្ដាប់ដូចតទៅឆ្នាំរោងធាតមាសពងទេវតាប្រុសរាសីថ្ងៃនេះស្រុតចុះយ៉ាងខ្លាំងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះបើទោះបីជាលោកអ្នកមានរឿងរ៉ាវអ្វីក៏ដោយចូលចេះរងាប់ចិត្តនិងចេះអត់ធ្មត់ធ្វើចិត្តត្រជាក់ទើបរឿងធំនឹងរួមមកជាតូចវិញចំណែកកិច្ចការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះការប្រកបការងារក៏ដូចនេះដែរត្រូវមានចិត្តត្រជាក់ដាច់ខាតបើមានបញ្ហាជាមួយអ្នកដទៃមិនត្រូវយកកំហឹងទល់កំហល់នាំពិបាកនៅពេលក្រោយហើយថែមទាំងខាតប្រយោជន៍ទៀតបាទអស់ទាំងកម្លាំងកាយកម្លាំងចិត្តខាតទាំងពេលវេលាចឹងយើងត្រូវប្រយ័ត្នមែនទែនចំពោះការងារទោះបីជាមានរឿងរ៉ាវអីក៏ដោយយើងត្រូវចេះអត់ធ្មត់នៅក្នុងពេលដែលយើងធ្វើការងារចំណែកការធ្វើចំនួនជួញដូរបើជាអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយហើយត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយប្រយ័ត្នជួបរឿងសយបោះទុនទៅហើយសូនឈឹងរកតដើមមកវិញមិនឃើញបាទយើងត្រូវគិតគូរពិចារណាតតោងជាមួយនឹងការរស់ស៊ីត្រូវរើសដៃគូទីតាំងពេលវេលាហើយនឹងចំពោះអតិថិជនក៏ត្រូវចេះយកចិត្តគេដែរបើមិនដូច្នោះទេគឺខាតបង់ទាំងពេលវេលាខាតទាំងដើមបាត់ទាំងចំណូលចំពោះបញ្ហាស្នេហាវិញសេចក្តីស្នេហាប្រុសស្រីមានការរកម្មរកុសព្រោះជួនត្រូវគេពេលជ្រាយឬក៏ត្រូវតោះតែងគ្នានៅក្នុងថ្ងៃហ្នឹងគួរប្រយ័ត្នប្រយែងមែនទែនសម្រាប់អ្នកដែលកើតឆ្នាំរោងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរោងទិសីមិនល្អនៅក្នុងថ្ងៃនេះសូមឲ្យគ្រោះប្រែមកជាលាភហើយសូមកុំភ្លេចស៊ែរនៅវីដេអូនេះដាក់លេខ889មុននឹងចេញដំណើរទៅទីឋាននានានិយាយស្តីការងារអ្វីៗសូមស្លៀកសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដើម្បីជាពណ៌ងៅហេងពណ៌កាត់ឆុងពណ៌លើករាសីដើម្បីឲ្យមានរទ្ធីទៅចេះឈ្នះអស់មេសត្រូវប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់នឹងទៅគឺលោកអ្នកនឹងបានសំប្រកបដោយក្តីប្រាថ្នាឲ្យបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំសាញ់នៅថ្ងៃស្អែកនេះគឺរាសីមិនឡើងមិនចុះនោះទេបាទតែកុំបារម្ភអីជាមួយនឹងការងារប្រចាំថ្ងៃគឺប្រព្រឹត្តទៅរលូនដោយសពមួយដងអញ្ចឹងបន្ថែមអំពីរាសីមិត្តជនមេដាគឺយើងមានលេខសំណាងគឺលេខ412ដែលជាលេខធ្វើឲ្យរាសីរបស់បងប្អូនមកជុំទៅជាល្អបាទហើយនឹងពណ៌ដែលជាពណ៌នាំសំណាងពណ៌មានរទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងគឺពណ៌ហោមបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះសូមខមមិនលេខ412ហើយពេលព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានាទៅចែកកិច្ចការងារអ្វីផ្សេងៗសូមបងប្អូនប្រើសម្លៀកបំពាក់ពណ៌ក្រហមបាទប្រើអាវក៏បានខោក៏បានដែរតែយល់ល្អយើងប្រើអាវទៅបាទអាវពណ៌ក្រហមហើយខោសំពត់អីហ្នឹងពណ៌អីក៏បានដែរតែសំខាន់តែបានក្រហមអាវអញ្ចឹងទៅបាទមុននឹងយើងចេញដំណើរទៅទីឋានលានានឹងគឺយើងមានលេខសំណាងផងយើងមានអាយតេជះផងបាទយើងហៅថាអាយតេជះអាយនាំសំណាងធ្វើឲ្យគេមើលមកយើងនឹងមានរទ្ធីអំណាចចេស្ដាខ្លាំងក្លាមានសម្លេងដោយរិទ្ធិសីនិយាយស្ដីទៅកាន់ទីឋានលានាទៅកាន់អ្នកផងដែលជាដៃគូសហការឬកងត្រាអ្វីមួយនោះគឺគេតែងតែខ្លោបខ្លាចអំណាចចេស្ដារបស់យើងគេនឹងយល់ព្រមធ្វើតាមសំណុំពររបស់យើងបាទអញ្ចឹងសូមបងប្អូនចាំសន្តាប់ដូចតទៅឆ្នាំម្សាញ់ធាតភ្លើងពងមនុស្សប្រុសរាសីថ្ងៃនេះល្អជាមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរ
ការធ្វើដំណើរជីវិតរបស់លោកអ្នកស្ថិតនៅលើកំណត់ផ្លូវមិនសូវជាល្អប្រហែលទេមានបញ្ហាច្រើនចូលមកយីនាំជួបស្ថានភាពលំបាកបាទក្នុងថ្ងៃនេះគឺថាទាំងផ្លូវកាយផ្លូវចិត្តគឺពិបាកតែម្ដងចំពោះការងារវិញសម្រាប់ថ្ងៃនេះបញ្ហាការងារផ្ទាល់ខ្លួនគឺមានភាពភ្លឺថ្លាហើយធ្វើអ្វីតែងតែជឿនលឿនក្រនគប់បំណងត្រឡប់មកវិញបាទក្រនបានបន្តិចចំពោះការងារការធ្វើចំនួនជួញដូរថ្ងៃនេះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកត្រូវតែក្តោបក្តាប់ឱកាសនេះឲ្យឆ្លងផុតកុំឲ្យឆ្លងផុតដល់អត់ប្រយោជន៍បាទយើងអាចប្រកបមុខរបរថ្មីថ្មីឬផ្លាស់ប្ដូរទីកន្លែងលក់ដូរក៏កាន់តែប្រសើរបើសិនជាក្នុងថ្ងៃនេះទីតាំងចាស់លក់មិនសូវបានយើងអាចផ្លាស់ប្ដូរទៅទីតាំងថ្មីបាននេះសម្រាប់អ្នកកើតឆ្នាំរោងឆ្នាំអាសាញ់ពីចំណាយបញ្ហាស្នេហាកំឡោះក្រមុំបើស្គាល់ចិត្តថ្លើមគ្នាយូរហើយជាឱកាសល្អបំផុតក្នុងការនិយាយគ្នាអំពីគម្រោងរៀបអាពាហ៍ពិពាហ៍បាទកុំឲ្យខាត់ពេលយូរនៅក្នុងថ្ងៃនេះយើងអាចមានសិទ្ធិមានអំណាចឬក៏យើងមានឥទ្ធិពលដើម្បីទៅញ៉ែគេទុនចិត្តឬក៏គេព្រមលើកកូនឲ្យអញ្ចឹងសម្រាប់បរិះហើយសម្រាប់អ្នកដែលមានគូអ្នកអត់ដាច់គូសម្រាប់អ្នកដែលមានគូហើយគឺមានភាពលោកល្អើនជាមួយគ្នានៅក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំអាសាញ់រាសីមិថុនៅក្នុងវេលាឱកាសពេលនេះក៏សូមស៊ែរនៅវីដេអូនេះមួយហើយដាក់លេខ412បាទជាលេខនាំសំណាងហើយមិនចេញដំណើរទៅទីឋាននានានិយាយស្តីកងត្រាឬធ្វើអ្វីមួយសូមពាក់ខោអាវពណ៌ក្រហមបាទសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាអាវទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងបន្ថែមពីលើកពីរាសីរបស់យើងមកជុំតែជាល្អធ្វើឲ្យអ្នកដែលជាម្ចាស់ដៃគូឬក៏ភាគីម្ខាងទៀតនោះមើលមកយើងមានរទ្ធិអំណាចតែចាស់ឈ្នះអស់មានស្ត្រីទាំងឡាយទាំងពួងយើងនិយាយអ្វីក៏គេព្រមគេស្ដាប់ធ្វើតាមយើងដែរសូមសេចក្តីប្រាថ្នារបស់បងប្អូនដែលនៅថ្ងៃស្អែកនេះសូមបានសម្រេចដូចសេចក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមីរាសីនៅថ្ងៃស្អែកនេះគឺរាសីមិថុនបាទមិនឡើងហើយក៏មិនចុះគឺរាសីមិថុនបន្ថែមអំពីរាសីមិថុនមួយទៀតគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេចជាដែលយើងពាក់ទៅតាមពណ៌ដែលបរណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបានអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កូគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កូគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាដេជាពណ៌កូគីឬក៏ពណ៌ស្លាទុំដែលយើងមិននឹងចាញ់ដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីៗប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានរិទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមីសម្រាប់លោកអ្នកដែលកើតឆ្នាំមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះល្អជាមធ្យមការនៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចែងពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដតីមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើបំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមីការធ្វើដំណើរចាក់ចែងទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយអ្នកចិត្តខាងឬអ្នកដតីឡើយព្រោះថាថ្ងៃហ្នឹងរិស័យយើងមកជុំតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដតីអាចនឹងខាត់ប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនក៏បីមានការលុបដុននោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបដុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបលុនឬក៏កេងប្រវញ្ចរបស់អ្នកដតីការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញក្រាន់បើបន្តិចវិញហើយ
hay tiết sau có tại tại càng nghe đại dương ban thuộc không thằng này ban hỏi phò cầm rải chi chiêng rọ đòn bệnh hà sanh hà cú sanh cầm lạc cầm mầm cho bây giờ cả bên cả đồng cô đồng cơ pro tài nhà tì bấy cho một lục lòng bà chân dương bây giờ tỉnh mới là cái chỗ bạn nó hưởng một phần riêng sri sanh bảo dương này dùng chặt bây giờ chỉ tới cà phê được cầm mệt hai chỉ tên á chấm phun nhà đặc cách chín năm mì bất chấp trong cầu này có sống prasati po chay sợi suối sợi chay yếm mang cô đọ bằng phồn prasai đặc cách nách nam mầm mi thay sai gì để say mặt chôm ní sống complexian video ní muối đặt lấy bay rồi học sập rầm buồn hai muốn ăn chay đầm nào tới tì than niên niên nếu bật thay sai ní sống sẹp bẹ nếu qua cổ ký được cặp po sla tôm nằm bay chia ai tới chia lược để say bờ dương pi mặt chôm tới chia là ó nằm bay anh nhạ phong được cọp phe kỳ đại cù nâng mưa mà dân mê đất thi âm nạc khăn cây bàn hình dây sẽ đầy tất cả nạn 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 nô cổ rụp thư 8 cứ dô sớp nơi lơ nơi ở với đại dân trong bàn bà xong thư 8 ở với đất nhóm bàn bàm ní complex xe video ní đã lấy 764 lục nạn nạn bàn xâm rạch đối xử đầy bật nà bàn bà xâm rạp ông bà ôn đại cát chân nằm mê để xây nơi thang ngày xây ní cứ mần lọ tí bàn cứ xây sớt cho tâm bà đòn tại công bảo đảm ấy chưa muốn nâng cao nghiệp phải chăm thằng ngày đại lục nè miền rì xây sốt cho ní cứ dừng miền lệch xâm ná nâng ai tới chế đầm bầy cái bài vệ sinh nào bảo bóng phá ôn bị cửa mau chỉ liệt bàn dâng lệch xâm năng bảo bóng phá ôn ở thằng ngày xa ấy ní cứ lệch bầm bầy bầy đám bàn bầm bầy bầy đám chắc bóng phá ôn đại cát chân nằm mồm mê miền rì xây sốt cho ní xung khẩm bằng lệch bầm bầy bầy đám hay xa video ní mốt đã lệch bầm bầy bầy đám bàn bản thân mốt nơi bê đại bóng phôn cho chân dịch ra tại thư càng nghe mặt trời rích ca đưa con đi dây con tra cho cha tình đồ lụa chân năng dân á xông pra xâm lịch bóng phẹp bó xo bà đã chỉ ai tới chết cho nè ổ mê sẽ trời tăng lại tăng buông nơi bà đàn nà cha được ban chọn con tục mốt đồng bày ai bóng phôn cài prai phì cửa tới chỉ liệu bình bạn cài prai phì cửa tới chỉ liệu bình chắc bóng phôn môn năng thua đồng nà tới tì than nền nế đưa có tới cái lãnh nạp xếng xong pra xâm điệp bằng phẹp bỏ xó hay khám mân lấy bằng bầy rối 87 bàn xong rung trăm xanh đạp đôi tỏ tầy chân năm mồm mê xong rạp bằng phố nạc cao chân năm mồm mê bạn chân năm mồm mê đi xây thằng ngày nếch mân sơ chia lọ bằng màn tì chân năm mồm mê thiệt miếc bông tì và đà xây nếu khổ nôn thằng ngày nếch đi xây sật cho hai bà xong rung vẹp bằng tên đâm na chỉ vật ở bờ lục này nước nông ngày này cứ thật nước nông sản đặc biệt mình là ở mà là hái bà ái công prapie sầm đầy được có tầm nó pie sầm đầy được nông cầm cua sa nông manu được bài khuôn gặp bấy mình cả ở mất vừa chặt ở từ lý từ chỉ cả sa bà mình chẳng thế nông miến bảy nhà nông tục đã khuôn hai bà không thay nắng cái ca nghe bà chăm thằng ngày được nông thằng ngày này đã cứ mình cả prai prua tăng khang ngả rắm tăng càng nghi hai bị xe nô rồi cả thua bởi mối tranh tự chủ ở bờ xã Maria rằng cùng ao ban sọc cay sờ bãi chặt bờ màn tê cứ tăng tầm miền nặn ní nặn nô được có càng nghi thua tự bị smoke smang ngả rắm mình lõ trong bờ sông chị ai cô con thua cay ngả năng bà sập cho hay nếu cha nợ ai lên chung mùi câu được có từ nhằm ai lên nằm bay bằng sạch tục tay đi từ việt sài mà từ lệ tay bà sập nhận đã smoke smang khắng á bờ sông chị ai các phương chấm nuôi chuồn đô mà chấm nuôi tội thông nước non ngầm lòng bền đi than được phép làm bạ tràn nước khác sang từ đầu chấm nốt cột cung cột xá mình cột phong cho mình thà nước non bền đi ngày nắng dương trên là công cạn này vì cột trọ muốn hà để xây lại chỗ nắng mùa mai tập phẩm mò nắng người vừa bạn à chẳng dừng ai từ đập liền liền như được thua với cái đó ở trong bài sân bài tái có mọi đồng khan đã đặt tay được có dương minh ca thằng khác trong bài đặt tay bánh hà sân này hà cầm lọc mông nơi này ở sân khớm đau xa mình đập sơ vô cho tục đặt mùi khí nha màn tì bà ta đồ mình sẽ bán bục mình sẽ rơi châm nô khóa khát của bà trọ chỉ vật ruột nơi đôi chìa mình sẽ lọ vào sáng sân này hà có mình sẽ rơi luôn đấy bà chẳng dừng cua ta bị chặt bị dài mình tên xem đạp nhận được cả năm bầm bì không ngày này bạn ôi năm bầm mê ba năm bầm mê cho là mặt trời sáng
បាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីជ័យជាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមែមានរាសីមិនល្អនៅថ្ងៃនេះសូមស៊ែរវីដេអូនេះដាក់លេខ888ហើយនឹងមុននឹងចេញដំណើរទៅទីឋាននានាទិញដូរលក់ចេញកងត្រាឬក៏និយាយចរចានៅរឿងអ្វីមួយទៅកាន់អ្នកដតីសូមប្រើសម្លៀកបំពាក់ពណ៌សជាពណ៌តេជះជាអមមេសត្រូវទាំងឡាយទាំងពួងធ្វើឲ្យគ្រោះមកជាលាវិញបានអញ្ចឹងបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅបានថាយើងធ្វើពីរាសីចុះឲ្យមកមជ្ឈមហើយយើងមានអាយតិចះឈ្នះអមមេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់ទីឋានដតៃគឺអ្នកភូមិផងរបងជាមួយឬក៏សមាជិកភាគីម្ខាងទៀតគេនឹងយល់ព្រមឬក៏ធ្វើតាមអ្វីដែលយើងបានប្រាប់ហើយអញ្ចឹងសូមសិទ្ធិពរជ័យសិរីសួស្ដីបងប្អូនដែលកើតនៅឆ្នាំមមែថ្ងៃស្អែកនេះជួបតែនឹងរឿងល្អល្អប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងបាទតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះយើងមានវិធីកែច្នៃដើម្បីជាការលើករាសីធ្វើឲ្យគ្រោះខ្លាយជាលាបវិញជាមួយនឹងលេខនាំសំណាង978អញ្ចឹងបងប្អូនដែលកើតឆ្នាំវកនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ978ហើយ share វីដេអូនេះចេញមួយដាក់លេខ978បាទលុះដល់ព្រឹកថ្ងៃស្អែកឡើងបងប្អូនកុំភ្លេចមុននឹងចេញដំណើរទៅទីឋាននានាទៅនិយាយកងត្រាចរចាទិញចូលលក់ចេញនឹងយ៉ាងណាឬក៏ទៅលក់ដូរអចលនៈទ្រព្យក្តីឬក៏និយាយស្ដីសិក្ការប្រឡងឋានៈមន្ត្រីកហបតីនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទពាក់អាវពណ៌ត្របែកព្រៃឬក៏ហៅថាអាវតេជះឈ្នះអស់មារសត្រីទាំងឡាយទាំងពួងកែមកពីគ្រោះទៅជាលៀបវិញធ្វើឲ្យបងប្អូនមិត្តធីអំណាចខ្លាំងក្រៃអ្នកផងដតីមើលមកមានពន្លឺដេជះមានភាពអស្ចារ្យធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់បងប្អូនអញ្ចឹងសូមកុំភ្លេចធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយសូមសម្ដាប់ដូចតទៅឆ្នាំវកបាទបងប្អូនប្រុសស្រីដែលកើតឆ្នាំវកធាតុដែកពងយៈប្រុសរាសីថ្ងៃនេះស្រុតចុះយ៉ាងខ្លាំងបាទថ្ងៃនេះមិនល្អទេសម្រាប់អ្នកដែលកើតឆ្នាំវកចំពោះការរស់នៅប្រចាំថ្ងៃទោះបីជាលោកអ្នកធ្វើដំណើរទៅណាមកណាក៏ត្រូវយកចិត្តទុកដាក់នៅលើបញ្ហាសុវត្ថិភាពផ្ទាល់ខ្លួនជាពិសេសចំពោះស្ត្រីភេទហាមធ្វើដំណើរទៅណាដាច់សង្វែងតែម្នាក់ឯងបាទមិនថាបរោះមិនថាស្ត្រីភេទទេបាទត្រូវថែរក្សាសុវត្ថិភាពប្រយ័ត្នសុវត្ថិភាពហើយនឹងជាពិសេសមនុស្សស្រីគួរធ្វើដំណើរទៅណាម្នាក់ឯងត្រូវមានគ្នាគ្នាទៅជាមួយផងក្នុងថ្ងៃនេះប្រយ័ត្នជួបបញ្ហាផ្ទាល់ខ្លួនចំពោះកិច្ចការងារដំណើរជីវិតរបស់លោកអ្នកជួបបញ្ហារាំងស្ទះបន្តិចបន្តួចហើយជាពិសេសធ្វើច្រើនទទួលបានផលតិចក្នុងការងារថ្ងៃហ្នឹងណាខំប្រឹងណាស់តែបានផលមកវិញតិចកម្រៃក៏បានតិចមកវិញដែរបាទអញ្ចឹងមិនសូវជាល្អប៉ុន្មានទេការធ្វើចំនួនជួញដូរចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញលៀបហែងទោះតូចធំមានការបោខុសចំណិចបាទឬក៏ត្រូវគេឆក់យកទៅបាត់អញ្ចឹងមានភាពតានតឹងមែនទែនក្នុងការលក់ដូរថ្ងៃនេះឬក៏ធ្វើចំនួនជួញប្រែអញ្ចឹងបើសិនជាអាចយើងកុំបោះទុនធំឬក៏ដាក់ទុនជាមួយនរណាអីសោះបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើជួបគ្នាថ្មីថ្មោងតែងតែមានការជឿនលឿនទៅមុខឆាប់រហ័សហើយបើថយក្រោយវិញក៏លឿនដែរបាទអញ្ចឹងថាស្រឡាញ់លឿនថយក៏លឿនអញ្ចឹងអានខែស្នេហាផ្លេចបន្ទូលមកផ្លែតមកផ្លែតហ្នឹងអញ្ចឹងយើងបើដឹងហើយគួរតែប្រយ័ត្នប្រយែងឲ្យមែនទែនសម្រាប់អ្នកដែលកើតឆ្នាំវកនៅក្នុងថ្ងៃនេះគឺរាសីមិនល្អទេបានបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំវកដែលរាសីមិនល្អនៅថ្ងៃស្អែកនេះត្រឡប់ពីគ្រោះបែរមកជាលាភសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាហើយម្យ៉ាងទៀតកុំភ្លេចស៊ែរនៅវីដេអូនេះដាក់លេខ978លុះព្រឹកឡើងចេញដំណើរទៅនិយាយស្តីចរចាកងត្រាទិញចូលលក់ចេញនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃដែលជាឯតេជះឈ្នះអស់មារសត្រីទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់អ្នកដតីធ្វើឲ្យគេទន់ចិត្តអាណិតស្រឡាញ់យល់ព្រមទៅតាមអ្វីដែលយើងចង់បានដូចសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតឆ្នាំរក
ការរិស័យនៅថ្ងៃស្អែកនេះគឺត្រចះត្រចង់ខ្ពស់ត្រដែតតែម្ដងបានប្រាថ្នាកិច្ចការងារអ្វីៗគឺបានសម្រេចដូចសេចក្តីប្រាថ្នាទៅណាមកណាអ្នកផងស្រឡាញ់អនុតបអានបន្ថែមពីរិស័យនេះទៀតយើងមានលេខនាំសំណាងដែលជាលេខធ្វើឲ្យលោកអ្នកមានហុងស៊ុយកាន់តែល្អទៀតនោះគឺលេខ318បានអញ្ចឹងសម្រាប់លោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះ complete common លេខ318ហើយ share វីដេអូនេះចេញទៅដាក់លេខ318ជាមួយនឹងពណ៌សំណាងដែលធ្វើឲ្យលោកអ្នកមានឫទ្ធិទៅចេះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យអ្នកផងឬក៏ដៃគូរបស់យើងទន់ចិត្តអាណិតស្រឡាញ់យើងគឺអាវពណ៌ខ្មៅបាទ complete ស្អែកឡើងគឺពាក់អាវពណ៌ខ្មៅទៅនិយាយការងារផ្សេងៗឬក៏កុងត្រាទិញចូលលក់ចេញនឹងយ៉ាងណាបន្ថែមពីលឺរិស័យរបស់យើងទៀតនោះគឺធ្វើឲ្យអ្នកដែលជាដៃគូសហការឬក៏ជាឈ្មោះរបស់យើងនោះមានការទន់ចិត្តអាណិតស្រឡាញ់យល់ព្រមតាមសំណើរបស់យើងយ៉ាងឆាប់រហ័សដោយគ្មានសង្ស័យតែម្ដងបាទអញ្ចឹងសូមបងប្អូនរង់ចាំស្ដាប់ដូចតទៅឆ្នាំរកាចំពោះបងប្អូនដែលមានកើតឆ្នាំរកាធាតុដែកពងយៈប្រុសរសេរថ្ងៃនេះខ្ពស់ទៅដែរតែម្ដងបាទសម្រាប់ការងាររស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកនឹងមានអំណាចដ៏លើសលប់ដោយសារព្រេងសំណាងហើយក៏មានគេជូនជាវត្ថុមានតម្លៃមិនធ្លាប់មានពីមុនមកជាមួយគ្នានេះដែរនឹងអាចក្លាយទៅជាមនុស្សដែលមានការស្ញប់ស្ញែងពីជនទូទៅបាទថ្ងៃហ្នឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះអ្នកដែលកើតឆ្នាំរកាអញ្ចឹងយើងរៀបខ្លួនឬពីអីសំរុំតិចទៅបាទឃើញលោមាននរណាម្នាក់អភិជនឬក៏អ្នកមានឬក៏មិត្តភ័ក្តិបងប្អូនណាជួយដំណោយដែរយើងមិនធ្លាប់មានពីមុនមកបើជាអ្នកប្រកបរបររកស៊ីវិញទោះបីជួញដូរទីចិត្តឆ្ងាយក្តីមិនថាទីកន្លែងណាទេរមែងបានផលសមប្រកបទាំងអស់បាទអូខេធ្វើបានគ្រប់យ៉ាងក្នុងថ្ងៃនេះតែបញ្ហាស្នេហាគឺមានការមានភាពផ្អែមល្ហែមមែនតើជាមួយគ្នាបាទអ្នកកើតឆ្នាំរកាថ្ងៃនេះគឺអូខេគ្រប់យ៉ាងតែម្ដងបាទជាចុងក្រោយនេះខ្ញុំបាទសូមសតិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរកាមានរាសីខ្ពស់ត្រដែតនេះប្រកបការងារអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាកុំភ្លេចស្ញាវីដេអូនេះចេញទៅដាក់លេខ313និងពេលព្រឹកឡើងមុននឹងនិយាយ50ស្តីចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ខ្មៅដែលជាអាវដែលចាស់ឆ្នះអស់មាសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកបទៅដោយជោគជ័យមានសំណាងល្អពេញមួយថ្ងៃតែម្ដងបាទបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចរនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីៗតែងតែបានសម្រេចដូចសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូន complete common លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាយតេជះឆ្នះអស់មាសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋានានេះនិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកលាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរង់ចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងប៉ងប្រាថ្នាបានជានិច្ចចំណែកការងារដែលសារដួងចិត្តរិស័យរបស់លោកអ្នកខ្ពស់ម្លោះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រាប់ការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសក្តិសុខដំរមនីអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគាប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វងវែងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងលមនលមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសេចក្តីពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចររាសីខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេចស៊ែរវីដេអូនេះចេញទៅដាក់លេខ
338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាចតែចាស់ឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសន្និមពោដូចសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាមានលាភមានយសសិរីសុខស្ដីចៃមង្គលពេញមួយថ្ងៃតែម្ដងបាទបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលនៅថ្ងៃស្អែកនេះគឺរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះគឺយើងមានលេខសំណាងដើម្បីយងរាសីហ្នឹងកែប្រែពីគ្រោះទៅជាលាភវិញជាមួយនឹងពណ៌សំណាងដែលបរណាចារ្យបានចងក្រងទុកមកសម្រាប់ឲ្យបងប្អូនប្រព្រឹត្តធ្វើនៅកិច្ចការព្រមព្រៀងជាមួយនឹងការខមមិនលេខ168ហើយនឹងแชร์វីដេអូនេះចេញទៅដាក់លេខ168លោកព្រឹកឡើងមុននឹងបងប្អូនចេញដំណើរយាត្រាទៅទីឋាននានានិយាយកិច្ចការងារអ្វីផ្សេងៗតទៅជាមួយនឹងការលក់ចេញទិញចូលកុងត្រាឬក៏ប្រឡងចូលក្របខ័ណ្ឌមន្ត្រីរាជការអ្វីមួយនោះសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវនាំហុងស៊ុយបាទជាអាវនាំហុងស៊ុយកែប្រែពីគ្រោះទៅជាលាភវិញបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំកុលបាទសម្រាប់លោកអ្នកដែរកាត់ឆ្នាំកុលនៅក្នុងថ្ងៃនេះឆ្នាំកុលធាតុទឹកពងមនុស្សស្រីថ្ងៃនេះដែររាសីស្រុតចុះយ៉ាងខ្លាំងតែម្ដងបាទមិនសូវច្រឡោតទេការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកអាចនឹងជួបរឿងខ្វល់ខ្វាយច្រើននិងប៉ះនឹងកិច្ចផ្លូវចិត្តបន្តិចបន្តួចក្រៅពីនេះសម្រាប់មនុស្សប្រុសនៅថ្ងៃនេះដែរហាមប៉ះពាល់ទៅលើបញ្ហាសុខភាពនិងបញ្ហាឧបទ្ទហេតុណាមួយបាទតទៅជាមួយនឹងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះចំពោះមនុស្សប្រុសវិញត្រូវប្រយ័ត្នប្រយែងមែនទែនទៅលើបញ្ហាសុខភាពហើយនឹងបញ្ហាផ្សេងៗបើកើតមានឡើងយើងគួរតែប្រុងប្រយ័ត្នទៅយល់ល្អគួរនៅផ្ទះសម្រាប់មួយថ្ងៃទៅថ្ងៃនេះរិស័យមិនល្អទេបើសិនជាអាចនៅបានអញ្ចឹងណាតែបើនៅបានយើងចង់ចេញក្រៅក៏គួរតែប្រយ័ត្នប្រយែងមែនទែនចំពោះកិច្ចការងារប្រចាំថ្ងៃនៅក្នុងពេលនេះដែរចំពោះបុគ្គលិកកម្មករដែលបម្រើការងារនៅតាមបណ្ដាក្រសួងមន្ទីរក្រមហ៊ុនឬរោងចក្រនានាមិនត្រូវបង្កចំនួនប្រកែកជាមួយចៅហ្វាយនាយឬត្រូវកែឡើយពំនោះអាចនឹងបាត់បង់តួនាទីនិងកន្លែងធ្វើការចាក់ជាពំខានបានយើងជាកូនចៅគេយើងគួរអនុវត្តគេតិចតៃហើយខំប្រឹងធ្វើការងារនៅអ្វីដែលមេដាក់ឲ្យហើយព្យាយាមកែលម្អនៅកំហុសរបស់ខ្លួនឲ្យបានច្រើនហើយស្ដាប់អ្នកដទៃបាទស្ដាប់អ្នកជំនាញខ្លួនឲ្យបានច្រើនទៅពីការល្អការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញការរកចំណូលទោះបីមានភាពប្រលូនល្អទៅមុខក្តីតែយ៉ាងណាក៏កើតមានភាពរកម្មរកុសមិនតិចដែរហើយពិសេសលោកអ្នកឲ្យប្រយ័ត្នចំណូលតូចតាចបោលហួសព្រោះរវល់តែស្រវាចាប់អាធំយើងគុំរំពឹងអាធំខ្លាំងពេកតិចតួចអីចេះតែសន្សំទៅនឹងឯព្រោះវាជាដើមហេតុធ្វើឲ្យយើងបានរបស់ធំបើយើងមិនសន្សំពីអាធំនឹងទេមិនសន្សំពីអាតូចនឹងទេអាធំក៏អត់បានដែរអញ្ចឹងយើងគួរតែព្យាយាមដើម្បីប្រមូលអាតូចនឹងឲ្យបានច្រើនទើបបានអាធំមកវិញចំពោះបញ្ហាស្នេហាកំឡោះក្រមុំมันមានការលូតលាស់ទៅមុខទេគឺមានតែការថយក្រោយជាងបើយើងដឹងហើយយើងគួរតែបង្កើនភាពស្និទ្ធស្នាលឬក៏យកចិត្តគ្នាទៅវិញទៅមកបន្តិចទៅទើបជាការល្អនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតឆ្នាំកុលមានរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមកុំភ្លេចខមមិន168ហើយแชร์វីដេអូនេះចេញទៅដាក់លេខ168ហើយមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវពណ៌ដែលចេះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកផងអាណិតស្រឡាញ់ចូលចិត្តជាមួយនឹងដៃគូឬក៏ភាគីម្ខាងទៀតគេយល់ស្របជាមួយនឹងអ្វីដែលយើងបានស្នើសុំឬក៏កងត្រាជាមួយគេបានអញ្ចឹងសូមឲ្យបងប្អូនជួបតនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នា
បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបាទសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់សំដាប់ហើយហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទេដើម្បីមានជោគជតារិស័យថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហោចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់លបីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា